បាទភ្ជាប់សិនហើយភ្ជាប់មកចូលនេះបងប្អូនណាយើងយកមួយចំហៀងមួយចំហៀងមកចូលខាងកណ្ដាលនេះបងប្អូនបាទខ្សែដែលយើងកាត់ហ្នឹងបាទខ្សែដែលយើងកាត់ហ្នឹងបងប្អូនមួយចំហៀងមកចូលកណ្ដាលមកចូលខំនេះបងប្អូនឥឡូវយើងដាក់មកចូលខំមួយសិនហើយបងប្អូនសូមបញ្ជាក់ណារ៉េនេះប្រើ DC ក៏បាន AC ក៏បានដែរវាគ្រាន់តែជាកុងតាក់ស្វ័យប្រវត្តិទេក៏ប៉ុន្តែបើបងប្អូនភ្ជាប់ AC ចូលបងប្អូនពេលដែលដោតភ្លើងបងប្អូនអត់ត្រូវមកមកយកដៃមកប៉ះមកពាល់ទៅនេះទេវាអាចឆក់អាចមានគ្រោះថ្នាក់បងប្អូនអញ្ចឹងយើងអត់មកប៉ះវាទេនេះយើងខ្ញុំដោតជាមួយនឹង NC បាទមានថាខ្ញុំដាក់ជាមួយ NC ចំណុចនេះខ្សែ DC របស់យើងទៅក្នុង module នេះក៏យើងភ្ជាប់រួចហើយបាទហើយនេះខ្សែ AC ក៏យើងភ្ជាប់រួចហើយបាទខ្សែ AC នេះបាទមួយចំហៀងទៅព្រីភ្លើងហើយមួយចំហៀងនេះទៅទៅចូល motor បងប្អូនឥឡូវនេះយើងចាប់ផ្ដើមដោតភ្លើងបញ្ចូលបាទនេះយើងដោត DC មុនបងប្អូនបាទបាទឥឡូវ module យើងនេះវាធ្វើការហើយនិយាយទៅ module របស់យើងនេះបាទផ្នែកខាងនេះយើងអាចចាប់កាន់បានអីបានបងប្អូនណាហើយបើផ្នែកខាងនេះនៅពេលដែលបងប្អូនដោត AC បញ្ចូលនេះបងប្អូនកន្លែងនេះគឺត្រូវយ៉ាប់យ៉ាញ់ពីខាងក្រោមបាទខាងក្រោមហ្នឹងអាចឆក់អាចឆ្លងអីចឹងទៅបាទខាងក្រោមហ្នឹងគឺអាចឆក់អញ្ចឹងបងប្អូននៅពេលដែលយើងសេរីម៉ោងនេះអីត្រឹមត្រូវហើយបាទយើងចង់បានម៉ោងនេះបានប៉ុណ្ណាអីប៉ុណ្ណាបាទប្រហែលនាទីដើមប្រហែលនាទីប្រឈប់គឺយើងសេរីឲ្យហើយទៅហើយចាំយើងដោត AC បញ្ចូលឥឡូវនេះយើងចាប់ផ្ដើមដោត AC បញ្ចូលបាទបាទបាទនៅពេលដែលដោតបងបងឃើញ motor វិលហើយបាទភ្ជាប់ខ្ញុំ set 15វិនាទីបងប្អូនណាដើម្បីធ្វើតេស្ត6វិនាទីនេះវាភ្ជាប់ទៀតបងប្អូនទៀតបងប្អូនបាទអញ្ចឹង motor យើងដើរ15វិនាទីវានឹងផ្ដាច់ម្ដងទៀតបាទផ្ដាច់ហើយ6វិនាទីវានឹងដើរបន្តទៀតបងប្អូនបាទបាទបងប្អូនឧបករណ៍នេះគឺងាយងាយទេបងប្អូនស្រួលទេបងប្អូនទិញយកទៅធ្វើខ្លួនឯងក៏បានដែរធូរថ្លៃទេបងប្អូនមួយនេះតែ2ដុល្លារទេបងប្អូនមិនចាំបាច់មិនចាំបាច់ design ថ្មីបន្ថែមទៀតទេអញ្ចឹងយើងយកប៉ុណ្្នឹងទៅគឺយើងប្រើតែម្ដងហើយយើងអត់បារម្ភរឿងបាទដាច់ភ្លើងអត់បារម្ភរឿងអស់ថ្មអស់អីទេអានេះអត់មានប្រើថ្មទេបាទយើងសិតតែម្ដងវាចង់ចាំរហូតហើយនាទីបងប្អូនអាចកែបានណាបងយើងកែប៉ុណ្ណាក៏បានដែរតាមចិត្តបងប្អូន KBA Solar តែងតែពំនាំបង្ហាញបងប្អូនជានិច្ចសង្ឃឹមថាបងប្អូននឹងជួយ share វីដេអូនេះគ្រប់គ្នាផងហើយកុំភ្លេចជួយ Subscribe ផងបងប្អូនបាទសូមអរគុណច្រើនបងប្អូនដែលតែងតែនិយមតាមដានវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមគោរពលា។